ហើយប៉ុន្មានថ្ងៃនេះដូចជាស្ងាត់ភ្ញៀវដល់ហើយគ្មាននរណាគេមកជួយទិញផ្កាអីសោះហើយរូបសម្រស់ឯងប៉ុណ្ណេះដែរប៉ុន្តែគ្មាននរណាមើលឃើញសោះហេតុអីម្នាក់ម្នាក់ជួយចិត្តមើលរំលងអូនរំដួលខ្លាំងម្ល៉េះហា នាងរំដួល ហេហើយវាមានរឿងស្អីឯងហ្នឹងមើលទៅរត់ដូចជាតហេបតហប់ខ្លាំងម្ល៉េះហានិយាយមួយមួយទៅមើល នាងឯងដឹងអត់ឥឡូវនេះគឺថាគេគេកំពុងតែជ្រើសរើសតារាចម្រៀងណាហើយយើងធ្លាប់ឮនាងឯងថានាងឯងមានក្តីស្រមៃចង់ក្លាយជាតារាចម្រៀងឯងមកឥឡូវទៅរកកន្លែងនិយាយគួរសមសិនមកនាងអើយអញគ្រាន់តែឮដំណឹងនេះភ្លាមអញពិតជាសប្បាយអក្រៃលែងខ្លាំងណាស់នេះណែនាងរំដួលកុំប្រាប់ថានាងឯងបោះបោះក្តីស្រមៃនេះចោលឲ្យសោះណាទោះបីជាយើងច្រៀងដូចឆ្កែលូមែនប៉ុន្តែយើងនៅតែបន្តក្តីស្រមៃរបស់យើងដូចដើមណាកុំបោះបង់វិញណា friend អើហើយនឹងឯងដឹងពីអាណាគេថាអញបោះបង់នោះអញរងចាំថ្ងៃនេះជាយូរមកហើយណា អូនេះនឹងឯងនិយាយជាការប៉ັດល្អខ្លាំងណាស់ friend អញក៏ចង់តែដាក់ពាក្យដែរអញ្ចឹងយើងទៅថ្ងៃនេះតែម្ដងទៅណា មែនហើយអញទៅរកដុតហាងអញចោលសិនណាព្រោះអញចិត្តខ្លាចជាតារាចម្រៀងហើយអញជប់លក់ផ្កាលក់អីទៀតហើយ ហើយណែនៅរំដេងអាហើយកន្លែងប្រឡងច្រៀងគេហ្នឹងមិនក៏ធ្វើក្នុងលូអញអញ្ចឹងហៅអួយពិតជាកលូងខ្លាំងណាស់ឯង ឯងក៏ខ្វល់ច្រើនពេកអីសំខាន់ឲ្យតែពួកយើងបានខ្លាចជាតារាចម្រៀងណាលះបង់តិចទៅ ជំរាបសួរអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទប្រុសស្អាតប្រចាំស្រុកខ្មែរខ្ញុំគឺជាគណៈកម្មការនិងអ្នកដាក់ពិន្ទុនៅក្នុងកម្មវិធីនេះផងដែរសម្រាប់កម្មវិធីរបស់យើងនេះគឺយើងជ្រើសរើសអ្នកដែលមានសម្លេងពីរោះស្រទន់ដូចជាលោកអ៊ីណូអញ្ចឹងណាខ្ញុំជឿថាពុកម៉ែបងប្អូនទាំងអស់គ្នាគឺមានសម្លេងដ៏ស្រទន់និងពីរោះមួយប៉ុន្តែដោយសារតែយើងមិនដែលបានបញ្ចេញសមត្ថភាពនិងមិនតាន់រកខ្លួនឯងឃើញអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើបានល្អ នាង ទាំងអស់ នេះមិនដូចជា គ្នាណា មករត់ត្រូវគ្រាប់ស្អីទេមិននៅលក់លីអូចានឆ្នាំងនៅផ្សារហ្នឹងទៅមួយពិតជាគួយស្អប់ខ្លាំងណាស់ខ្លួនឯងនឹងជាខ្ទើយសោះសុទ្ធតែមកចង់ល្បីអីណាសំឡេងស្រួមស្រួលចាញ់យើងផង ណែមិចោលគេនំច្រាស់ក្បាលនឹងឯងនិយាយដើមអញនឹងមិនចេះមើលអញនៅនងទេហីនឹងឯងមករិះគន់អញនឹងឲ្យល្អជាងអញណាស់ណាទៅមកខ្លួនឯងឡងដូចសត្វចម្លែកចេះតែមករិះគន់គេហួចពិតជាគួរឲ្យខ្ពើមខ្លាំងណាស់អសរទៅស្អាតជាងយើងណាស់ណាទៅមុខឡងដូចបកួយអន្ទង់ចឹកហួយនឹងនេះ ណែនាងឯងនេះស្រួលបួជាងយើងបន្តិចណាសិតតែថាយើងនេះមកដូចប្រគួយអន្ទង់ចិត្តហើយនាងឯងស្អាតជាងយើងណាស់ណាទៅមិនគ្រាន់តែយើងរិះគន់នាងឯងប៉ុណ្ណឹងមិនបានមែនបើនាងឯងមកដូចជារូបចម្លាក់គេឆ្លាក់ខុសបែបនេះនោះ អញអាក្រក់ក៏មិនបានទៅក្បាលនឹងឯងដែរប៉ុន្តែនឹងឯងនេះគូនៅមិនសុខទេណានៅមិននៅឲ្យគេដៀក្បាលលេង បានហើយបានហើយនៅរំដួលឲ្យយើងកុំទៅឆ្លោះគ្នាមួយវេអីថ្ងៃនេះយើងត្រូវប្រឡងផងណា ឯងស្មានតែយើងនឹងចង់យកមាត់ដ៏ស្អាតរបស់យើងទៅជ្រលក់មួយវាមែនទេគឺយើងមិនចង់ទេណាប៉ុន្តែនឹងនឹងវាជាអ្នកផ្ដើមមុនបានហើយបានហើយអ្នកទាំងអស់គ្នាយើងមកប្រឡងមិនមែនមកឆ្លោះគ្នាទេណាអញ្ចឹងហើយគឺខ្ញុំសូមឲ្យអ្នកនាងពូជ័យណាក្រហមឡើងមកបញ្ជាសមត្ថភាពមុនណា I want you, baby. Don't you need me like I need you now? Sleep tomorrow, but tonight go. អូយនេះមិនដូចជាជ្រឿងបត់ស្អីវាទេស្ដាប់មិនបានអីមួយម៉ាត់ អញថាហើយថាអ្នកថាឲ្យគេនឹងគ្មានល្អជាងគេហ្មងទេ Pata, pata, ah, pata, pata, ah, ah, ah. គឺខ្ញុំកើតមកជាសត្វតលូនតូនឬក្នុងភាពងងឹតគឺខ្ញុំរស់នៅក្នុងក្បាលមែវអាមែវជាសត្វចង្រៃ ពេលវេលាសែនខ្លីតែមានន័យក្នុងជីវិតអ្វីដែលតែងតែគិតបងប្រាថ្នាមិនជឿលើនិស័យមិនជឿព្រេងវាសនា តែពេលនេះទៅដឹងថា ឲ្យតែបានក្បែរពីនេះពីពើនមិនមែនប្រដិនគ្មានល្បែងកេងកែស្នាមលើកជាស្នាមដែលអូនខំ Yeah. ស្នាមលើទ្រូងជាស្នាមដែលអូនខ្ញុំខ្ញុំខ្សឹមប្រាំបងអូនខំទុំការចំណាំអូនចង់ឲ្យបងទៅស្ដីជីវ៉ាក្នុង បន្ទាប់ពីការប្រឡងដោយស្វិតស្វែងនេះមកឥឡូវនេះចូលមកដល់វគ្គប្រកាសផលិតផលហើយអត់ប្រកាសផលិតផលប្រកាសលទ្ធផលហើយ អូយដឹងតែជាអញហើយណាអញ100%តែម្ដង យើងហើយ friend កិនស៊ីសនទី ដឹងតែអញ 1 ហើយ100% អ្នកនាងពូចៃណាក្រហម ចាខ្ញុំចប់ហើយទីបំផុតយេ មិនក៏ខ្ញុំធ្លាក់អញ្ចឹងសម្រាប់អ្នកដែលទទួលបានឈានពាននៅឆ្នាំនេះនឹងទទួលបានលីអូលហើយគូតចំនួន1ការ៉ុង យេខ្ញុំកំពុងតែអត់លីអូស្លៀកផងហឹមពិតជាល្អខ្លាំងណាស់ ហើយយើងនៅតែមិនអស់ចិត្តសោះឯងសំឡេងយើងព្រោះប៉ុណ្ណឹងដែរមិនក៏ទៅជាប់នឹងនោះវិញ មែនហើយគួរឲ្យខឹងខ្លាំងណាស់ឬមួយក៏នឹងនឹងវាមានស្អីដោះដូរទៅដឹងមិនបានទេណាយើងត្រូវតែដឹងរឿងនេះឲ្យបានយើងមិនអាចចាញ់ដោយបែបនេះបានទេនេះមិនដឹងជាស្អីទេឯង បងសុំអុយពុកមែនណា ហឹមដូចការសង្ស័យរបស់យើងមែនតាមពិតអញ្ចឹងសោះហឹមពួកឯងធ្វើបែបនេះដាក់យើងមែនទេហឹមឃើញយើងមិនមិនអមត់គិតថាយើងស្លុតមែនទេពួកឯងគិតខុសហើយណា